្ញុំបាទជួនធូសូមគោរពទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាការផ្សាយផ្ទាល់របស់កម្មវិធីទិដ្ឋភាពធុរកិច្ចបាទប្រធានបទថ្ងៃនេះតាក់ទងទៅនឹងផលប្រយោជន៍និងការប្រើប្រាស់ការស្រាវជ្រាវទីផ្សារដើម្បីជំរុញជោគជ័យក្នុងអាជីវកម្មបាទគ្រប់អាជីវកម្មគឺដំណើរការគឺត្រូវតែយល់ដឹងអំពីទីផ្សារហើយថ្ងៃនេះគឺវាគ្មិនដែលកំពុងតែនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទនៅពេលនេះគឺលោកភួងមុតធីដែលជាអ្នកជំនាញស្រាវជ្រាវទីផ្សារហើយមានបទពិសោធន៍ក្នុងវិស័យនេះចំនួន15ឆ្នាំហើយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នលោកជានាយកក្រុមហ៊ុនស្រាវជ្រាវទីផ្សារឈ្មោះថា BMOS Asia ហើយក៏ជាគ្រូបណ្ដុះបណ្ដាលផ្នែកជំនាញទីផ្សារផងដែរបាទសូមជួបជាមួយលោកភួងវុធីបាទជំរាបសួរលោកបាទបាទជំរាបសួរហើយក៏ជំរាបសួរខាងអតិជនទាំងអស់គ្នាដែរខាងទស្សនិកជនទាំងអស់គ្នាដែរកំពុងតែទស្សនាកម្មវិធីថ្ងៃនេះបាទបាទលោកវុធី15ឆ្នាំយល់នេះថាយើងដឹងរឿងច្រើនអញ្ចឹងណាបាទខ្ញុំនឹងឲ្យធ្វើការបានច្រើនគួរសមតទៅនឹងផ្នែកនឹងដោយស្រាវជ្រាវទីផ្សារអញ្ចឹងដោយសារតែថ្មីហើយអ្នកដែលមកចែកម្លែកខាងទីផ្សារហ្នឹងក៏មានមិនច្រើនមានប៉ុណ្ណឹងមិនគាត់បាទតិចតួចអញ្ចឹងខ្ញុំចង់សួរលោកឧទ្ធីហ្មងតើការស្រាវជ្រាវទីផ្សារហ្នឹងជាអ្វីហើយហេតុអ្វីបានចាំបាច់ក្រុមហ៊ុនមួយមួយចាំបាច់ធ្វើការសិក្សាស្រាវជ្រាវផ្នែកទីផ្សារបាទបើសិនជាយើងនិយាយអំពីការស្រាវជ្រាវទីផ្សារជាពីនិយមន័យនៃការស្រាវជ្រាវទីផ្សារហ្មងបើត្រូវយើងនិយាយឲ្យខ្លីងាយស្រួលស្ដាប់គឺបានន័យថាគឺជាការប្រមូលទិន្នន័យវិភាគទិន្នន័យហើយនឹងបកស្រាយទិន្នន័យអំពីទីផ្សារអំពីអតិថិជនអំពីគូប្រកួតប្រជែងហើយអ្នកដឹកនាំក្រុមហ៊ុនឬក៏អ្នកជាពិសេសអ្នកដឹកនាំខាងផ្នែក marketing គឺគាត់យកព័ត៌មានហ្នឹងដើម្បីធ្វើការសម្រេចចិត្តផ្សេងៗតាក់ទងទៅនឹង marketing អញ្ចឹងណាគឺគាត់យកព័ត៌មានដើម្បីថាតើគួរចែកចាយការលក់តាមរបៀបណាផ្ដល់ promotion បែបណាផ្សព្វផ្សាយបែបណានិយាយបែបណាដើម្បីឲ្យអតិថិជនរបស់គាត់ដែលជាគោលដៅរបស់គាត់ហ្នឹងគឺចាប់អារម្មណ៍ទៅលើផលិតផលរបស់គាត់ទិញផលិតផលរបស់គាត់ហើយប្រើប្រាស់ផលិតផលរបស់គាត់ហើយថែរក្សាអតិថិជនហ្នឹងឲ្យបានអញ្ចឹងណាបងបាទហើយបើសិនជាសួរថាតើហេតុអីបានជាក្រុមហ៊ុនចាំបាច់ត្រូវការប្រើប្រាស់បាទទៅបាច់ទៅការធ្វើការស្រាវជ្រាវទីផ្សារទីផ្សារមិនចឹងទេបងបាទអញ្ចឹងទេវាមានមូលហេតុ3ធំៗនៅក្នុងនឹងទី1ហ្នឹងគឺរៀងរាល់ថ្ងៃអ្នកដឹកនាំក្រុមហ៊ុនឬក៏អ្នកដឹកនាំខាងទីផ្សារហ្នឹងគឺគាត់ត្រូវការធ្វើការសម្រេចចិត្តដែរទៅតាមអាយុកាលទៅតាមប្រភេទក្រុមហ៊ុនទៅតាមផលិតផលអញ្ចឹងណាតែសំខាន់គាត់ត្រូវតែដឹងថាគាត់ត្រូវតែធ្វើការសម្រេចចិត្តថាតាអតិជនគាត់ត្រូវដឹងថាតាអតិជននឹងស្គាល់គាត់កម្រិតណាអញ្ចឹងណាគិតពីគាត់នឹងយ៉ាងម៉េចចាប់អារម្មណ៍ផលិតផលរបស់គាត់នឹងកម្រិតណាហើយជឿទុកចិត្តផលិតផលរបស់គាត់នឹងកម្រិតណាពិតជាជាមួយនឹងគូប្រកួតប្រជែងហើយពេលអតិជនដែលកំពុងតែប្រើប្រាស់របស់គាត់នឹងតែគាត់នឹងមានការពេញចិត្តចំពោះគាត់នឹងយ៉ាងណាហើយតែគាត់ធ្វើយ៉ាងម៉េចទៀតដើម្បីឲ្យអតិជននឹងនៅតែបន្តនៅជាមួយគាត់តទៅទៀតហើយបន្ថែមពីនឹងទៀតដោយសារថាគូប្រកួតដោយសារថា
គាត់មានគូប្រកួតប្រជែងច្រើនក្រុមហ៊ុនវិស័យណាក៏មានគូប្រកួតប្រជែងណាឥឡូវនេះគឺទីផ្សារគឺចៀតមែនតើអញ្ចឹងទេអាការថែរក្សាអតិជននឹងគឺមានការសំខាន់ណាអញ្ចឹងគាត់ត្រូវតែថែរក្សាហើយមួយទៀតដើម្បីធ្វើយ៉ាងម៉េចអតិជននឹងខ្លាចជាអ្នកទីផ្សាររបស់គាត់ជួយប្រម៉ូទផលិតផលឲ្យគាត់ទៀតអញ្ចឹងណាបាទអញ្ចឹងទេនៅក្នុងដំណាក់កាលមួយមួយតាំងពីស្គាល់តាំងពីអតិជនចាប់អារម្មណ៍តាំងពីការដឹងពីការគិតតាំងពីថែរក្សាឲ្យទាំងអស់ហ្នឹងគឺអ្នកទីផ្សារអ្នកគ្រប់គ្រងគាត់ត្រូវការទិន្នន័យច្រើនណាគាត់ត្រូវការធ្វើសកម្មភាពទីផ្សារច្រើនណាអញ្ចឹងទេគាត់ត្រូវការទិន្នន័យដើម្បីជួយជាមូលដ្ឋានដើម្បីឲ្យគាត់ធ្វើការសម្រេចចិត្តអានឹងជាមូលហេតុទី1ទី2បងក៏អាចកភាពជាមួយខ្ញុំដែរការសម្រេចចិត្តទាំងឡាយណាដែលប្រកបដែលពឹងផ្អែកទៅលើព័ត៌មានឬក៏ទិន្នន័យជាក់ច្បាស់ធ្វើឲ្យគាត់អាការសម្រេចចិត្តរបស់គាត់ហ្នឹងគឺវាមានការបន្ទោសបន្ថានតិចមិនចឹងទេបងបាទដោយសារថាដូចមានពាក្យមួយគេនិយាយអញ្ចឹងបងបើសិនពាក្យខាងអ្នកទីផ្សារតែគេនិយាយគេថាបើសិនជាយើងធ្វើការសម្រេចចិត្តផ្នែកទីផ្សារណាមួយដោយអត់មានផ្អែកទៅលើទិន្នន័យច្បាស់លាស់គឺប្រៀបដូចជាយើងបើកឡានដល់បិទភ្នែកដោយបិទភ្នែកខ្លួនឯងអញ្ចឹងគឺយើងអត់ដឹងថាយើងទៅនឹងជួបគ្រោះថ្នាក់ឬក៏បញ្ហាអីនៅខាងមុខគេអញ្ចឹងបងអញ្ចឹងទេការស្រាវជ្រាវទីផ្សារគឺអាចដល់ព័ត៌មានឲ្យគាត់ជាមូលដ្ឋានដើម្បីឲ្យគាត់ធ្វើការសម្រេចចិត្តបាទអានទី2ការផ្លេចខ្លីទី3គឺទីផ្សារឥឡូវមានការប្រកួតប្រជែងដូចខ្ញុំនិយាយខាងលើអញ្ចឹងការប្រកួតប្រជែងកាន់តែខ្លាំងឡើងឧទាហរណ៍ដូចឥឡូវអញ្ចឹងបើសិនយើងនិយាយមើលធនាគារប្រហែលធនាគារច្រើនណាបងបាទបើសិនយើងមើលទៅអាជីវកម្មកាផ្នែកកាហ្វេវិញក៏ច្រើនដែរបាទអញ្ចឹងណាកាលពីមុនយើងចង់ញ៉ាំកាហ្វេដែលមានបរិយាកាសល្អមាន Wi-Fi យើងត្រូវជិះយ៉ាងហោចណាស់ក៏10នាទីទៅ20នាទីដែរដើម្បីរកកន្លែងហ្នឹងបាទអញ្ចឹងណាតែឥឡូវអត់ទេនៅចិត្តផ្ទះយើងកន្លែងណាក៏មានដែរកាហ្វេបាទតោះអញ្ចឹងទេវាធ្វើឲ្យយើងមានការពិបាកក្នុងការតេតិអតិជនណាហើយខ្ញុំចាំពាក្យមួយដែល Steve Jobs គាត់និយាយគាត់ថាអ្នកគួរតែនៅចិត្តអតិជនកាន់តែមែនតែននៅពេលដែលអ្នកនៅចិត្តអតិជនគឺយើងអាចស្វែងយល់ដឹងពីគាត់ដឹងពីតម្រូវការរបស់គាត់ហើយពេលដែលយើងពេលខ្លះហ្នឹងយើងអាចដឹងពីតម្រូវការរបស់គាត់ហ្នឹងមុនដែលអតិជនខ្លួនឯងហ្នឹងដឹងទៀតអញ្ចឹងបាន Steve Jobs គាត់យកអាគំនិតគោលការណ៍ហ្នឹងយកមកធ្វើជា smartphone ដែលអ្នកផ្សេងនៅពេលដែលគាត់ផលិតហ្នឹងគឺអត់គិតថាអតិជននឹងបាត់ទៅរស smartphone ទេគឺនៅតែប្រើ phone យើងធម្មតាទេអញ្ចឹងណាអញ្ចឹងទេ Steve Jobs គាត់គិតអញ្ចឹងគាត់ទៅធ្វើអ្វីមួយដែលអ្នកដទៃទៀតពាក្យច្រើនមិនអាចស្មានដល់អញ្ចឹងហ៎បងអញ្ចឹងទេគាត់ផលិតអាហ្នឹងទៅហើយអ្វីដែលផលិតផលឲ្យគាត់បង្កើតបានមកគឺវាផ្លាស់ប្ដូរអេរយាបត់របស់អតិជនទូទាំងពិភពលោកពី feature phone ធម្មតាមកកាន់smartphone ហើយមួយទៀតដែរពាក្យមួយដែលអ្នកដែលគេយុទ្ធសាស្ត្រសង្គ្រាមចិនណាបងគេនិយាយគេថានៅពេលដែលអ្នកស្គាល់ខ្លួនឯងច្បាស់ស្គាល់គូប្រកួតប្រជែងខ្លួនឯងច្បាស់ពេលដែលយើងទៅធ្វើសង្គ្រាម100ដងយើងអាចឈ្នះទាំង100ដងអញ្ចឹងទេដោយយល់ទៅលើពាក្យពីរនឹង Steve Jobs ហើយនឹងយុទ្ធសាស្ត្រសង្គ្រាមនឹង
គឺការស្រាវជ្រាវទីផ្សារហ្នឹងគឺអាចជួយឲ្យយើងដឹងបានដឹងពីអតិថិជនដឹងពីគូប្រកួតប្រជែងហើយដឹងពីខ្លួនឯងអញ្ចឹងទេរាល់បញ្ហាដែលយើងកើតដែលយើងរាល់បញ្ហាដែលអាចនឹងកើតឡើងរាល់អ្វីដែលជាទំនោរទីផ្សាររាល់អ្វីដែលជាសកម្មភាពរបស់គូប្រកួតប្រជែងគឺយើងអាចដឹងមុនហើយព្រោះយើងមានទិន្នន័យទៅត្រង់ហ្នឹងអញ្ចឹងអាចធ្វើឲ្យយើងបង្កើតជាយុទ្ធសាស្ត្រមួយអាចបើមិនឈ្នះទីផ្សារក៏អាចទប់ស្កាត់កុំឲ្យយើងដួលរលំបានដែរបាទហ្នឹងគឺជាមូលហេតុបាទអឺមិញលោកវិធីមានប្រសាសន៍រឿងអ្នកប្រាជ្ញាចិនឈ្មោះស៊ុនស៊ឺអ្នកប្រាជ្ញាអ្នកសង្គ្រាមនោះគាត់និយាយថាយើងស្គាល់គូប្រជែងយើងច្បាស់ស្គាល់ខ្លួនយើងច្បាស់បាទបាទគឺឱកាសឈ្នះសង្គ្រាមគឺយើងមានរហូតដល់ 100% បាទបាទបើឥឡូវយើងប្រែคลายអាយុទ្ធសាស្ត្រសង្គ្រាមមកជាយុទ្ធសាស្ត្រក្នុងការធ្វើជំនួញវិញបាទបាទហើយយើងដាក់ឲ្យកាន់តែខិតចិត្តមែនតើគឺថាយុទ្ធសាស្ត្រផ្នែកទីផ្សារហ្នឹងម្ដងមិនអញ្ចឹងយុទ្ធសាស្ត្របាទបាទអញ្ចឹងឥឡូវនៅក្នុងផ្នែកយុទ្ធសាស្ត្រទីផ្សារយើងស្គាល់គេច្បាស់ស្គាល់យើងច្បាស់អញ្ចឹងជាទូទៅកន្លងមកដែលគេក្នុងបទពិសោធន៍15ឆ្នាំហ្នឹងគេឲ្យយើងទៅរួពលរមៀនឲ្យគេបាទទៅឲ្យស្គាល់គូប្រជែងឲ្យគេបាទហើយទៅរួពលរមៀនឲ្យខ្លួនគេយ៉ាងម៉េចខ្លាំងអីខ្សោយអីហើយគូប្រជែងខ្លាំងអីខ្សោយអីយ៉ាងម៉េចបាទអញ្ចឹងគេពឹងពោយើងឲ្យរួចំណុចណាខ្លះកន្លងមកបាទអឺមានច្រើនបងអឺវាខ្ញុំធ្វើការនៅក្នុងវិស័យសារជាទីផ្សារហ្នឹងវា10ឆ្នាំជាងទៅហើយអញ្ចឹងណាអញ្ចឹងនេះខ្ញុំបានធ្វើការជាមួយក្រុមហ៊ុនច្រើនណាស់ទាំងក្នុងស្រុកនិងក្រៅស្រុកណាបាទតែអឺបើសិននិយាយរឿងអ្វីដែលគាត់ចង់ឲ្យធ្វើនឹងវាច្រើនអញ្ចឹងតែខ្ញុំសរុបមកជា13ឯងបាទអ្វីដែលអឺដែលខ្ញុំធ្វើឲ្យក្រុមហ៊ុនជាទូទៅបាទបាទទី1នោះគឺគាត់ប្រមូលព័ត៌មានដើម្បីធ្វើការសម្រេចចិត្តឲ្យបានប្រសើរអឺខ្ញុំឧទាហរណ៍អឺគាត់ចង់ចេញផលិតផលថ្មីបាទអាចនាំចូលឬក៏គាត់ជារោងចក្រគាត់ផលិតផលគាត់ផលិតផលអញ្ចឹងទេបើសិនជាគាត់ផលិតផលមួយឬនាំចូលគាត់ត្រូវតែសិក្សាមើលថាតើផលិតផលរបស់គាត់ហ្នឹងអាចប្រកួតជាមួយនឹងគូប្រកួតប្រជែងបានអត់ទាំង brand ទាំងរសជាតិទាំងការវិកខ្ចប់ទាំងតម្លៃអីជាដើមអញ្ចឹងបងបាទអញ្ចឹងទេដើម្បីកុំឲ្យគាត់មានការបន្ថយបន្ថែមខ្ពស់អឺដើម្បីការសម្រេចចិត្តរបស់គាត់បានប្រសើរហ្នឹងគឺគាត់អឺត្រូវធ្វើការសិក្សាមុនអញ្ចឹងណាអាហ្នឹងក៏ប្រមូលព័ត៌មានដើម្បីកាត់បន្ថយរិះហានិភ័យរបស់គាត់ទី2ឧទាហរណ៍ដូចជាគាត់ចង់ធ្វើ promotion គាត់ចង់អឺបរិយាទីផ្សារទៅខាងណានៅក្នុងប្រទេសហីអញ្ចឹងណាបងឬក៏គាត់ចង់ចាប់អតិថិជនគោលដៅមួយផ្សេងទៀតបរិយាទីផ្សារអញ្ចឹងទេដើម្បីកុំឲ្យព្រោះថារាល់ការសម្រេចចិត្តទាំងឡាយ promotion ទាំងការបរិយាទីផ្សារអីទាំងអស់ហ្នឹងគឺវាត្រូវការលុយមិនចឹងទេបងត្រូវការ investment សម្រាប់ចិត្តអស់តាមមួយម៉ាត់ហ្នឹងគឺវាត្រូវអស់ច្រើនណាស់អស់ទាំងការផ្សព្វផ្សាយអស់ទាំងការបែងចែកផលិតផលអស់ទាំងអីទាំងអស់ចឹងណាអញ្ចឹងទេអាហ្នឹងគាត់ត្រូវការទី1ហ្នឹងគឺគាត់ត្រូវការព័ត៌មានដើម្បីធ្វើការសម្រាប់ចិត្តដើម្បីបន្ថយអារិះហានិភ័យរបស់គាត់ទី2គឺគាត់មកឲ្យខាងក្រុមហ៊ុនខ្ញុំហ្នឹងធ្វើស្រាវជ្រាវទីផ្សារដើម្បីវាស់វែងកម្រិតជោគជ័យនៃផែនការទីផ្សាររបស់គាត់អញ្ចឹងផែនការទីផ្សារវាអាចមាន1ឆ្នាំអាចមាន3ឆ្នាំអញ្ចឹងហ៎បងបាទតែរាល់គាត់មានគោលដៅរបស់គាត់គាត់ចង់ពង្រីកទីផ្សារភាគគេហៅ market share បំណែកទីផ្សាររបស់គាត់គាត់ចង់ឲ្យគេស្គាល់ផលិតផលរបស់គាត់ច្រើន
គាត់ចង់អតិជនគិតយ៉ាងម៉េចដែរចំពោះផលិតផលរបស់គាត់អញ្ចឹងទេអានឹងគឺជាយុទ្ធសាស្ត្រទីផ្សារដែលគាត់ដាក់ដែលគាត់បានដាក់នៅក្នុងផែនការទីផ្សាររបស់គាត់អញ្ចឹងគាត់ដាក់អានឹងដាក់ដើមឆ្នាំអញ្ចឹងដូចឧទាហរណ៍ថាឥឡូវចុងឆ្នាំអញ្ចឹងគាត់កំពុងធ្វើផែនការទីផ្សារអញ្ចឹងចុងឆ្នាំគាត់ចាប់ដើមចេញទៅយុទ្ធសាស្ត្ររបស់គាត់គាត់ទៅផ្សព្វផ្សាយគាត់ទៅបែងចែកការលក់គាត់ទៅដាក់ promotion ដាក់អីអីអញ្ចឹងណាអញ្ចឹងទេគាត់ប្រើការស្រាវជ្រាវទីផ្សារដើម្បីវាស់វែងកម្រិតនៃភាពជោគជ័យរបស់គាត់ទីហោរថាគាត់ចង់អតិជនឥឡូវគឺស្គាល់គាត់នឹងប្រហែលជាតា 20% ទេអញ្ចឹងគាត់ចង់ពង្រីកឲ្យគេស្គាល់រហូតដល់ 50% អញ្ចឹងដើម្បីវាស់វែងឲ្យដឹងថាបានកម្រិតណាគឺគាត់ការផ្សព្វផ្សាយឧទាហរណ៍ដូចជាខាងទូរទស្សន៍អញ្ចឹងគាត់ប្រើកម្មវិធីបងដើម្បីផ្សព្វផ្សាយឧទាហរណ៍ណាអញ្ចឹងដើម្បីឲ្យគាត់ដឹងថាការផ្សព្វផ្សាយទៅតាមកម្មវិធីរបស់បងនឹងជោគជ័យកម្រិតណាគឺយើងអាចសិក្សាតាមរយៈការស្រាវជ្រាវនឹងអាចដឹងថាតើក្នុងចំណោមអតិជនគោលដៅនឹងបានទៅដល់ប្រមាណភាគរយអញ្ចឹងណាបងបាទអានឹងទី2ទី3គឺគាត់ចង់សិក្សាមើលទៅលើទំនោរទីផ្សារហើយនឹងហើយនឹងសកម្មភាពរបស់គូប្រកួតប្រជែងមានក្រុមហ៊ុនខ្លះគឺគេជួលក្រុមហ៊ុនខ្ញុំធ្វើរៀងរាល់ឆ្នាំអញ្ចឹងណាបងបាទយើងសិក្សាមើលទៅលើអយ្យបត្តិរបស់អតិជនទៅលើអយ្យបត្តិនៃការប្រើប្រាស់អយ្យបត្តិនៃការទិញអយ្យបត្តិនៃការនៃការប្រើប្រាស់ទៅលើមីឌាអីផ្សេងផ្សេងអញ្ចឹងជាមួយតកតងនឹងផលិតផលរបស់គាត់ហើយនឹងផលិតផលរបស់គូប្រកួតប្រជែងអញ្ចឹងដើម្បីមើលទៅលើថាតើវាមានទំនោរទីផ្សារអីនឹងកើតឡើងអញ្ចឹងហើយ competitor ហ្នឹងគឺគេបានធ្វើឲ្យខ្លះហើយគេបានផ្លាស់ប្ដូរឲ្យខ្លះទៅចូលរួមចំណាយផ្លាស់ប្ដូរឲ្យខ្លះទៅលើសកម្មភាពអយ្យបត្តិនឹងការយល់ឃើញរបស់អតិថិជនបាទអញ្ចឹងសរុបមកវិញគឺមាន3ទី1ហ្នឹងគឺប្រមូលព័ត៌មានដើម្បីជាមូលដ្ឋានក្នុងការសម្រេចចិត្តដើម្បីកាត់បន្ថយហានិភ័យបាទទី2ទី2គឺគឺគាត់វាស់វែងកម្រិតនៃភាពជោគជ័យនៃផែនការទីផ្សារនិងយុទ្ធសាស្ត្រទីផ្សាររបស់គាត់ទី3គឺតកតងទៅនឹងគឺការមើលឬក៏ផ្សងលេខា monitoring បងគឺមើលទៅលើត្រួតពិនិត្យបាទត្រួតពិនិត្យមើលនៅចំណូលទីផ្សារហើយនឹងសកម្មភាពរបស់គូគួតប្រជែងថាតើវាដល់ណាដែលយើងអាចបាត់តន់ឬក៏ការពារខ្លួនយ៉ាងម៉េចចាប់យកឱកាសយ៉ាងម៉េចអញ្ចឹងណាបងបាទអរគុណលោកពុទ្ធីបាទមានន័យថាគឺខាផ្នែកកណ្ដាលផ្នែកទីផ្សារមួយក៏យើងត្រូវការងារដល់សន្តិសុខធំច្រើនក្នុងក្រុមហ៊ុនមួយវាមិនមែនមានតែផ្នែកទីផ្សារណាវាមានផ្នែកទំនាក់ទំនងគ្នាផ្នែកយារាយវត្ថុផ្នែកទីផ្សារផ្នែកប្រតិបត្តិការច្រើនទៀតបាទអញ្ចឹងមិនមែនគឺបដោតទៅលើទីផ្សារអញ្ចឹងសូមការញ៉ាត់សម្រាប់មួយផ្លេតសិនត្រឡប់មកវិញនឹងសាក់សួរលោកប្រធានបន្តទៀតបាទសម្រាប់មួយផ្លេតសិនបាទខ្ញុំបាទជួនធូសូមអញ្ញាតបន្តបាទលោកប្រធានតើតោងនឹងរឿងស្រាវជ្រាវទីផ្សារនេះខ្ញុំធ្លាប់ឮ Donald Trump ណាដែលពេលបច្ចុប្បន្នជាប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ហ្នឹងក៏ធ្លាប់ដួលក៏ធ្លាប់រស់ស៊ីដួលអស់ខាតអស់ប្រមាណ1,000,000,000 ដុល្លារដោយសារគាត់ថាអញ្ចេះគាត់ញ៉ាំខ្ញុំនិយាយសារបានរឿងតិចហើយវាតោងជាមួយនឹងគាត់ប្រើអ្នកជំនាញដូចលោកវិធីយ៉ាងដែរគាត់ថាការសម្រេចចិត្តរបស់គាត់ហ្នឹងគាត់សម្រេចផ្អែកទៅលើទិន្នន័យដែលគេប្រមូលឲ្យដល់ប្រមូលឲ្យហើយចុងក្រោយបានគាត់ដឹងថាការសម្រេចចិត្តរបស់គាត់ខុសដោយសារតែគាត់អាចបានប្រើប្រាស់វិញ្ញាណមโนវិញ្ញាណបាទវិញ្ញាណទី6របស់គាត់តែតាក់ទងទៅនឹងទ
ីផ្សារណាបាទបាទគេហៅគាត់ប្រើពាក្យមួយគេហៅញៀនថាត្រង់ញៀនអំពីទីផ្សារដោយម្ចាស់ដោយ owner នឹងម្ដងត្រូវត្រូវមានត្រង់ញៀនផ្នែកទីផ្សារផងហើយត្រូវមើលទៅលើតណ្ណ័យដែលគេប្រមូលឲ្យផងបើសិនណាដូចគាត់អញ្ចឹងគាត់អាចបានញៀនទីផ្សារក៏ឡងមកគាត់ខាតអញ្ចឹងណាបាទបាទបាទអញ្ចឹងសំណួរសួរថាបើយើងប្រើសេវាកម្មប្រមូលតណ្ណ័យការស្រាវជ្រាវទីផ្សារតាមលក្ខណៈបច្ចេកទេសនឹងដឹងតែជោគជ័យ 100% ឬក៏យ៉ាងម៉េចបាទអឺហ្នឹងហើយដូចបងនិយាយអញ្ចឹងពី Donald Trump ហ្នឹងគឺអត់ខុសទេហើយគាត់និយាយមកត្រូវគ្មានអីដែលក្រង់ទីជោគជ័យ 100% ទេបាទខ្ញុំលើកឧទាហរណ៍មួយដែរមិត្តភក្តិខ្ញុំគាត់មានផ្ទៃពោះគាត់ទៅឆ្លោះអេកូសម្បើកវងកញ្ចក់បន្តិចតែវាពាក់ព័ន្ធគ្នាដែរអញ្ចឹងគាត់ទៅឆ្លោះអេកូមកឆ្លោះលើកទី1ឃើញស្រីតើគាត់ទៅឆ្លោះលើកទី2ម្ដងទៀតរយៈមួយរយៈខ្លីមួយខែពីរខែគាត់ទៅឆ្លោះម្ដងទៀតឃើញស្រីទៀតស្ដាប់ទៅពេលគាត់សម្រាលមកតែមកប្រុសវិញវាទៅជាចឹងដែរមានអារើដែរចុះបងកម្មវិជាសាសផងអញ្ចឹងបាទអឺងាកមកការស្រាវជ្រាវទីផ្សារវិញគឺក៏អត់ក្រង់ទីថាជោគជ័យដែរដូចដំណោត្រាំគាត់និយាយអញ្ចឹងណាបាទវាមានមូលហេតុ2ទី1ការស្រាវជ្រាវទីផ្សារហ្នឹងគឺយើងក្នុងនេះខ្ញុំនិយាយពីការស្រាវជ្រាវពីអតិជនពីគូប្រកួតប្រជែងបាទគឺយើងទៅសួរពីបទពិសោធន៍និងការយល់ឃើញរបស់អតិជនឧទាហរណ៍ថាយើងសួរគាត់ថាកាលពីលើកចុងក្រោយដែលគាត់ហូបស្រាបៀរហ្នឹងគាត់ពិសាស្រាបៀរហ្នឹងគឺគាត់ហូបម៉ាក់អីគេបាទហើយដោយសារតែគាត់មូលហេតុអីមិនគាត់ជ្រើសរើសយកម៉ាក់ហ្នឹងអញ្ចឹងហ៎បងគាត់យល់ឃើញយ៉ាងម៉េចដែរអញ្ចឹងទៅគាត់ប្រាប់យើងពីអ្វីជាបទពិសោធន៍របស់គាត់ណាហើយមួយទៀតយើងសួរគាត់អំពីថាតើបើសិនជាថ្ងៃក្រោយទៀតបើសិនជាគាត់ចង់ដឹងពីលោយល់របស់គាត់ហ្នឹងពីស្មោះត្រង់របស់គាត់ហ្នឹងយើងសួរថាបើសិនជាគាត់ចង់ទៅញ៉ាំប៊ីយ៉ាថ្ងៃក្រោយទៀតតើយើងតើគាត់ហ្នឹងនឹងជ្រើសយកម៉ាក់អីគេអញ្ចឹងណាបាទតើគាត់ជ្រើសយកម៉ាក់ដដែលទៀតឬក៏គាត់ដូរម៉ាក់ហើយដល់សារមូលហេតុអីគេអញ្ចឹងកតាអីគេបាទអញ្ចឹងទេគាត់ឆ្លើយប្រាប់យើងទៀតដែរតែគាត់ថាអាហ្នឹងគឺជាការសួរចេញពីបបិសោតរបស់គាត់ការយកឃើញរបស់គាត់នៅក្នុងពេលហ្នឹងបាទតែស្រាប់តែឧទាហរណ៍ថាពេលស្អែកឡើងស្អែកតែមានក្រុមហ៊ុនមួយថ្មីធំមកគេដាក់ promotion គេចេញផលិតផលគេ deal brand គេខ្លាំងទៅវាអាចប៉ះពាល់ដល់ការយល់ឃើញរបស់អតិថិជនវាអាចប៉ះពាល់ដល់ការប្រើប្រាស់វាអាចធ្វើឲ្យគាត់ដូរគាត់ដូរបាទធ្វើគាត់ដូរតោះអញ្ចឹងទៅអាចធ្វើអាការវិភាគបកប្រែព័ត៌មានឲ្យដែលយើងបានពី survey នឹងអាចខុសតិចដែរអញ្ចឹងណាបាទអញ្ចឹងទេតែទោះយ៉ាងណាក៏ដោយក៏ពេលដែលយើងមានព័ត៌មានវាអាចជួយកាត់បន្ថយហានិភ័យដូចយើងខ្ញុំនិយាយតែនិយាយពីមុនអញ្ចឹងគឺហានិភ័យអញ្ចឹងពេលដែលយើងដឹងមានព័ត៌មានយើងអាការគ្រប់គ្រងរបស់យើងហ្នឹងអាការសម្រេចចិត្តរបស់យើងហ្នឹងក៏វាអាហានិភ័យហ្នឹងក៏គាត់បើជាងអត់សុតអញ្ចឹងហ៎បងអានឹងទី1ហេតុផលទី1អញ្ចឹងសរុបហេតុផលទី1គឺមិនធានាជោគជ័យទេវាអាស្រ័យទៅលើបរិយាកាសនៃការប្រកួតប្រជែងដែរបើគូប្រកួតប្រជែងគេបាត់លឿនអានឹងយើងក៏វាងប៉ះពាល់ដែរអញ្ចឹងណាទី2គឺការប្រើប្រាស់ព័ត៌មានរបស់ថ្នាក់ដឹកនាំក្រុមហ៊ុនឬក៏អ្នកគ្រប់គ្រង
marketing នៅក្រុមហ៊ុនមួយហ្នឹងពួកដូច Donald Trump គាត់និយាយអញ្ចឹងគាត់ថាបើសិនជាពឹងតែទៅលើព័ត៌មានពីទីផ្សារមួយវាអត់គ្រប់ជ្រុងជ្រោយទេទៅលើចំណេះដឹងទៅលើអ្នកគ្រប់គ្រងអ្នកសម្រេចចិត្តដែរគាត់ត្រូវតែមានសិនមួយបាទនៅទីផ្សារដែរគាត់ត្រូវស្គាល់ទីផ្សារដឹងទីផ្សារខ្លួនឯងខ្លះដែរបាទគាត់ត្រូវដឹងពីគូប្រកួតប្រជែងខ្លួនឯងខ្លះដែរជាពិសេសគាត់ត្រូវដឹងពីកម្លាំងរបស់ខ្លួនឯងដែរបាទគាត់ត្រូវដឹងតែកម្លាំងរបស់គាត់ប៉ុណ្ណាតែគាត់អាចធ្វើចឹងបានអត់អញ្ចឹងណាហើយគាត់ត្រូវតែយកព័ត៌មានហ្នឹងទៅប្រើធ្វើម៉េចឲ្យវាត្រូវដែរបងជួនកាលទៅគាត់យកព័ត៌មានទៅអ្នកខ្លះទៅគាត់ថាគាត់ថាអាហ្នឹងវាមិនអីទេអញ្ចឹងណាបាទខាងខ្ញុំអ្នកស្រាវជ្រាវខ្ញុំឲ្យព័ត៌មានទីតិន្ន័យទៅហើយខ្ញុំផ្ដល់ជាអនុសាសន៍ថាគាត់ធ្វើម៉េចពេលម៉េចក្រុមហ៊ុនអញ្ចឹងណាបាទអ្នកខ្លះគាត់ថាអញ្ចឹងមិនអីទេឬក៏គាត់ខ្លះទៅក៏អត់ស្ដាប់តាមអញ្ចឹងទៅបាទអញ្ចឹងទេក៏ពេលខ្លះមុំតែគាត់យកអាហ្នឹងយកទៅអនុវត្តវាយឺតពេលបាទអញ្ចឹងណាបាទអញ្ចឹងទេវាអាស្រ័យទៅលើកត្តាខាងក្នុងរបស់ក្រុមហ៊ុនគាត់ដែរបងពីជាពីមូលហេតុហ្នឹងបាទមួយទៀតខ្ញុំធ្លាប់ឮគេនិយាយថាអ្នកស្រាវជ្រាវទីផ្សារជួនកាលយើងប្រើមនុស្សដែរមិនចឹងព្រោះជួនកាលយើងជាអ្នកដឹកនាំយើងមិនចោះទៅផ្ទាល់ទេបាទបាទជួនកាលអ្នកខ្លះចោះទៅប្រមូលទីផ្សារគាត់ទៅអង្គុយក្រោមដើមត្នោតហើយគាត់គូសយ៉ាងទៅគាត់យកឲ្យយើងបាទបាទបាទអាហ្នឹងតាកទោសនឹងលោកវិធីឆ្លៅយ៉ាងម៉េចចឹងហ្នឹងហើយសំណួរល្អបងហើយជួនកាលថាជាពេលមួយដែលត្រូវខាងអ្នកស្រាវជ្រាវបកស្រាយដែរបាទព្រោះថាពេលដែលខ្ញុំទៅជួបខាងក្រុមហ៊ុនផ្សេងជាផ្សេងក្រុមហ៊ុនខ្មែរយើងហ្នឹងបងបាទគាត់តែងតែមានការបារម្ភចឹងគាត់ថាគាត់ចំណាយលុយរាប់ពាន់ដុល្លារអញ្ចឹងណាបាទដើម្បីធ្វើការស្រាវជ្រាវចុះបើសិនជាខាងយើងខាងខ្ញុំហ្នឹងទៅយកឲ្យក្មេងទៅគូសក្រុមដើមត្នោតឬគូសហាងកាហ្វេទៅអាហ្នឹងទិន្នន័យបានមកគាត់ប្រើអត់កើតអាហ្នឹងគាត់មិនខាតលុយបាទឲ្យគាត់ធ្វើម៉េចតែគាត់ចង់ជម្រាបវិញថាខ្ញុំនិយាយពីខាងដើមគឺទីផ្សារប្រកួតប្រជែងបាទមិនថាប្រកួតប្រជែងតែវិស័យមួយវិស័យខ្ញុំស្រាវជ្រាវទីផ្សាររាល់ថ្ងៃហ្នឹងក៏មានការប្រកួតប្រជែងដែរបាទអញ្ចឹងបើសិនជាមានការប្រកួតប្រជែងតើតាយើងនឹងប្រឹងអភិវឌ្ឍខ្លួនឯងបើសិនជា10 20ឆ្នាំមុនអាហ្នឹងខ្ញុំគិតថាវាអាចមានចឹងមែនអញ្ចឹងបាទបាទបាទអញ្ចឹងដោយសារថាការទីផ្សារមានការប្រកួតប្រជែងអញ្ចឹងជាងក្រុមហ៊ុនមួយគឺប្រឹងប្រែងណាបាទព្រោះថាជាក្រុមហ៊ុនស្រាវជ្រាវទីផ្សារគឺខ្លាប់រស់ទៅលើគុណភាពនៃទិន្នន័យដែលយើងប្រមូលបានបើសិនជាទិន្នន័យនឹងប្រមូលបានទៅប្រមូលមកវាខុសវាធ្វើឲ្យការសម្រេចចិត្តខុសបាទរបស់អ្នកគ្រប់គ្រងបាទអ្នកដែលក្រុមហ៊ុនដែលជួលយើងនឹងបាទអញ្ចឹងទេវាត្រូវអស់លុយគាត់ច្រើនអស់លុយជួលយើងហើយអស់លុយដល់ការសម្រេចគាត់សម្រេចចិត្តខុសទៀតបាទអញ្ចឹងទេក្រុមហ៊ុនស្រាវជ្រាវគឺគេមានប្រព័ន្ធគ្រប់គ្រងមកគេត្រឹមត្រូវហ៎បាទគេមានការបណ្ដុំដាលច្បាស់លាស់ទី1ការបណ្ដុំដាលអ្នកប្រមូលព័ត៌មាននឹងច្បាស់លាស់ទាំងរបៀបសួរទាំងកម្រងសំណួរអ្វីដែលត្រូវសួរហ្នឹងគឺយើងមានការបណ្ដុំដាលច្បាស់លាស់ទី2គឺយើងមានប្រព័ន្ធគ្រប់គ្រងយើងមានប្រធានក្រុមដើម្បីចុះទៅមើលគ្រប់គ្រងហើយយើងមានជាអ្នកដែលគេហៅថា QC Quality Control ដើម្បីចុះទៅមើល Spot Check Random Check អីចឹងណាបាទហើយយើងមានតកតងទៅនឹងការ Call Check ហើយយើងមានប្រព័ន្ធមួយទៀតដែលថ្មីថ្មីហ្នឹងគឺដែលចាញ់ហ្នឹងគឺយើងប្រើប្រព័ន្ធ Technology ក្នុងការឲ្យគាត់ប្រើយើងមានគម្រោងខ្លះគឺយើងប្រើជាលក្ខណៈ Tablet Tablet ហ្នឹងគឺយើងទី1ហ្នឹងគឺយើងអាច track គាត់ GPS បាទ track គាត់ថាគាត់នឹងទៅសម្ភារនៅណាបាទអញ្ចឹងណា
បាទមាន GPS មាន GPS ឆាយទៀតហើយពេលដែលគាត់ទៅសម្ភារហ្នឹងយើងថតជាសម្លេងទៀតបាទកម្មវិធីហ្នឹងគឺវាមានប៊ូតុងមួយយើងអាចថតជាសម្លេងគាត់ពេលសម្ភារបាទអញ្ចឹងទេពេលគាត់គាត់សម្ភារហើយគាត់គាត់ចុចបញ្ជូនទៅអ្នកនៅក្នុងការិយាល័យរបស់ខ្ញុំហ្នឹងគឺគាត់ទទួលបានអាប់ទាំងព័ត៌មានទាំងសម្លេងទាំង GPS របស់គាត់ហ្នឹងទាំងអស់បាទអញ្ចឹងណាអញ្ចឹងទេយើងអាចមើលមកគាត់ close បានជិតជាងមុនបានស្និទ្ធជាងមុនអញ្ចឹងណាបាទហើយនឹងឯដោយសារប្រមាណចំណុចហ្នឹងគឺយើងអាចពង្រឹងគុណភាពបានច្រើនបាទអញ្ចឹងមិនថា 100% ទេព្រោះថាយើងប្រើមនុស្សអញ្ចឹងណាចឹងទេវាអាចមានអ្នកខិលខូចអីខ្លះចឹងទៅតែគាត់ថាយើងមានវិន័យយើងមានជាគោលការណ៍ផ្ទៃក្នុងឲ្យដែរក្នុងការគ្រប់គ្រងបុគ្គលិកដែលជាអ្នកប្រមូលព័ត៌មានហ្នឹងចឹងបាទនឹងវាខ្ញុំគិតថាប្រហែលវាមិនតកតងទៅលើផ្នែកលោកមុធីម្នាក់ទេវាត្រូវអ្នកពាក់ព័ន្ធទាំងអស់ចូលរួមក្នុងការផលិតមនុស្សមកដែរបាទបាទបាទមនុស្សហ្នឹងផលិតចេញពីរោងចក្រមកគឺថាម្ចាស់រោងចក្រហ្នឹងត្រូវតែជួយកែកុនមនុស្សហ្នឹងឲ្យល្អមួយហ្នឹងចឹងបាទបាទដល់យើងចេញពីរោងចក្រមកយើងចូលពុំហ៎ចាក់ពុំចូលសាលាណាចូលសាលាវិធនៈទី1រហូតដល់មហាវិទ្យាល័យណាអ្នកខ្លះរហូតដល់បណ្ឌិតអាហ្នឹងពុំហ្នឹងបើថាពុំហ្នឹងល្អអាហ្នឹងវាមនុស្សហ្នឹងល្អដែរណាបាទដាក់បោះមកចូលក្នុងបម្រើទីផ្សារហ្នឹងមកផ្នែកទឹកសហគ្រិនហ្នឹងយកមកប្រើការមកដឹកនាំកែកុនបន្ថែមទៀតបាទហើយហ្នឹងក៏សូមកាត់បងតិចដែរហើយហ្នឹងដោយសារថាគុណភាពទុនធានមនុស្សរបស់យើងហ្នឹងក៏បានប្រសើរច្រើនដែរបើប្រៀបធៀប10ឆ្នាំអីជាងមុនអញ្ចឹងណាចំនួនខ្ញុំមុនចូលជាអាជីពអ្នកស្រាវជ្រាវទីផ្សារហ្នឹងអត់ដឹងការស្រាវជ្រាវទីផ្សារហ្មងផងអញ្ចឹងណាតែមកដល់ឥឡូវហ្នឹងខ្ញុំវោហវែងមើលគឺមានទុនធានមនុស្សច្រើនដែលចេះយល់ដឹងពីការស្រាវជ្រាវទីផ្សារហ្នឹងអំពីសារៈសំខាន់នៃទិន្នន័យពីការស្រាវជ្រាវទីផ្សារអញ្ចឹងក៏ជាចំណុចមួយជួយឲ្យគាត់ពង្រឹងគុណភាពឲ្យយើងដែរអញ្ចឹងតាំងពីក្រុមឡើងលើបាទលោកវិធីឥឡូវយើងអស់ពេលហើយសល់មកទេមួយនាទី2នាទីអញ្ចឹងចង់ឲ្យលោកវិធីជួយឲ្យយោបល់មើលនៅក្នុងក្រុមហ៊ុនមួយមួយគេតែងតែមាននយោបាយឋានមួយហើយនយោបាយឋានទីផ្សារបាទផ្នែកទីផ្សារហើយអញ្ចឹងក្នុងនាមលោកវិធីមានអ្នកមានបទពិសោធន៍ផ្នែកសិក្សាស្រាវជ្រាវហើយក៏ជាម្ចាស់សហគ្រាសសិក្សាស្រាវជ្រាវទីផ្សារនឹងគួរផ្ដល់យោបល់ទៅផ្នែកទីផ្សារតាមក្រុមហ៊ុនមួយមួយទាំងអស់មកគួរធ្វើយ៉ាងម៉េចដើម្បីឲ្យក្រុមហ៊ុននឹងកាន់តែប្រសើរឡើងនៅក្នុងវិស័យផ្នែកស្រាវជ្រាវទីផ្សារឬផ្នែកពង្រឹងគុណភាពទីផ្សាររបស់ខ្លួនហ្នឹងបាទបាទការស្រាវជ្រាវទីផ្សារអាចជួយឲ្យក្រុមហ៊ុនមួយឬជាពិសេសអ្នកដែលគ្រប់គ្រងខាងទីផ្សារហ្នឹងគឺគាត់អាចដឹងពីខ្លួនឯងច្បាស់ដឹងអំពីអតិថិជនដឹងអំពីគូប្រកួតប្រជែងច្បាស់ដឹងពីទីផ្សារច្បាស់អញ្ចឹងទើបអាចធ្វើឲ្យការសម្រេចចិត្តរបស់គាត់ហ្នឹងគឺឆ្លាតវៃបាទអញ្ចឹងគឺឆ្លាតវៃពីដែលឆ្លាតវៃដែលខ្ញុំប្រើនេះគឺអស់អាចអស់ថាវិការតិចហើយអាចមានប្រសិទ្ធភាពខ្ពស់អញ្ចឹងណាហើយការស្រាវជ្រាវហ្នឹងអញ្ចឹងទេខ្ញុំលើកទឹកចិត្តឲ្យក្រុមហ៊ុនទាំងអស់ជាពិសេសក្រុមហ៊ុនខាង local ខាងក្រុមហ៊ុនជាសហគ្រាសដែលគ្រប់គ្រងដោយខ្មែរយើងហ្នឹងណាបាទគាត់ធ្វើការស្រាវជ្រាវឲ្យបានទៀងទាត់អញ្ចឹងណាទៀងទាត់ហ្នឹងអាចនឹងហើយណាក៏មួយឆ្នាំម្ដងឲ្យទៅការស្រាវជ្រាវហ្នឹងគឺមិនចាំបាច់ទៅប្រើដល់ក្រុមហ៊ុនស្រាវជ្រាវដូចខាងខ្ញុំទេបាទជាការពិតបើសិនជាគាត់ចង់ធ្វើការស្រាវជ្រាវលក្ខណៈខ្នាតធំគាត់ត្រូវតែគិតទៅលើក្រុមហ៊ុនស្រាវជ្រាវហើយបាទព្រោះក្រុមហ៊ុនស្រាវជ្រាវគេមានចំណេះដឹងមានបទពិសោធន៍មានទាំងទុនធានអញ្ចឹងបងតែបើសិនជាគាត់មិនមានទេគាត់អាចស្រាវជ្រាវខ្លួនគាត់បានប
គាត់គាត់ណាចោះទៅជួបអតិជនទៅសួរអតិជនពីការយល់ឃើញរបស់គាត់ការពេញចិត្តរបស់គាត់ទៅហើយឧទាហរណ៍ខ្ញុំព្រឹកមិញខ្ញុំញ៉ាំបាយឲ្យគេគិតលុយទៅហើយខាងអ្នកគិតលុយក៏សួរថាបងមិនដែរបាយខ្ញុំថ្ងៃហ្នឹងអានេះជាការស្រាវជ្រាវមួយស្រាវជ្រាវមួយបាទដើម្បីឲ្យអតិជនឲ្យជាមតិយោបល់ដើម្បីឲ្យផលិតផលបាយរបស់គាត់ហ្នឹងបានប្រសើរឡើងអញ្ចឹងហ៎បងបាទបាទហ្នឹងហើយហើយបើសិនជាគាត់ចង់ដឹងពីគូប្រកួតប្រជែងយើងទៅប្រើផលិតផលរបស់គូប្រកួតប្រជែងទៅបាទយើងទៅប្រើប្រាស់សេវាកម្មរបស់គូប្រកួតប្រជែងទៅយើងអាចដឹងមានព័ត៌មានខុសគ្នាយ៉ាងម៉េចណាបាទខុសគ្នាយ៉ាងម៉េចគេខ្លាំងអីខ្សោយអីហ៎បាទអាហ្នឹងខ្លីៗសុំប៉ុណ្ណឹងបាទបាទអរគុណលោកវិធីបានចូលរួមចំណែកនៅក្នុងផ្ដល់គំនិតយោបល់ដើម្បីកសាងវិស័យឯកជនកម្ពុជាយើងតាមរយៈប្រព័ន្ធផ្សព្វផ្សាយតាមទូរទស្សន៍ហើយតាមមកទៀតនឹងបញ្ចូលទៅក្នុង YouTube ហើយជាពិសេសគឺថាបងប្អូនសម័យថ្មីដែលចង់រៀនសូត្របន្ថែមគឺថាមានមើលទូរទស្សន៍មួយសារហើយអាចស្ដាប់តាម YouTube ម្ដងទៀតគាត់ថាវាអសរថា business aspect ទៅនឹងចេញមកហើយចេញមកជាច្រើននៅក្នុង YouTube បាទបន្តិចទៀតនេះខ្ញុំបាទនឹងផ្សាយផ្ទាល់ជាមួយបណ្ឌិតគួយ TV តាក់ទងទៅនឹងទ្រឹស្ដីអាដាមស្មីតសេដ្ឋកិច្ចអាដាមស្មីតនេះជាទ្រឹស្ដីសេដ្ឋកិច្ចនយោបាយបាទផ្នែក block សេរីផ្នែកប្រទេសសេរីនោះគឺថាគេប្រើប៉ុនសំបីខាងចិនខាងរុស្ស៊ីឥឡូវក៏ប្រើទ្រឹស្ដីសេដ្ឋកិច្ចសេរីប៉ុន្តែគាត់ថានយោបាយនៅប្រើប្រព័ន្ធកុំមុនីសប៉ុន្តែផ្នែកទីផ្សារគេដូរទៅទីផ្សារសេរីដូចគ្នាដែរបាទនៅពេលនេះខ្ញុំបាទជួនធូជាមួយលោកវុធីជំរាបលាពីទស្សនិកជនតែត្រឹមនេះបាទ